បងនឹងសំលុយក្របបានធ្វើនឹងតាក់ទងជាងហើយបាទអរគុណណាស់បងស្រីនៅលើ comment បងស្រីជាលើកទី2នេះបាទថ្ងៃណែនាំម៉ូតទេកពើ51ដែលខ្ញុំបាទយើងមកបានថាសន្តិក្នុងភូមិពោកសាំងឃុំស្រះរៀងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យម៉ូតនេះស្អាតខ្លាំងមែនទែនបងប្អូនបាទនេះមានមុខទទឹង6ជម្រៅទៅក្រោយ11ម៉ែត្របងប្អូនអាចសាងសង់បានក្នុងតម្លៃ18500ដុល្លារនេះជាតម្លៃមកផ្ដាច់កាន់សង់ចូលនៅហើយពាក់ព័ន្ធនឹងការដាក់សម្យាមួយចំហៀងទៀតអានេះគាត់ថែមនៅខាងក្រៅអញ្ចឹងណាបងប្អូនបាទអញ្ចឹងតែទូទេវាតែក្រោម20000ទេបងប្អូនណាយើងអាចសាងសង់បានក្នុងតម្លៃ18500បាទអញ្ចឹងមិនថាម៉ូតផ្ទះពើហាឬវិឡាទិបងប្អូនបាទជាម៉ូតតែងតែគិតគូរនិងផ្ចិតផ្ចង់ជានិច្ចបាទរួលបាទម៉ូតទេរាល់ពណ៌ថ្នាំឬក៏រាល់អឺជ្រុងជ្រីបាទគឺទឹកដៃគឺយើងថែរក្សាជូនម្ចាស់ផ្ទះគ្រប់មិនថាវិឡាទិឬក៏ពើហាបាទ